ព្រះរូបថតមួយសន្លឹកដែលអះអាងថាចော့ត្រូវរើជាមួយនឹងភរិយាពេលនេះមកຈາກរូបបអស្រ័យថាមិនមែនជារឿងពិតនោះទេបងប្អូនជាទីគោរពរាប់អានឥឡូវនេះភាកីពែព័ន្ធបានចេញបអស្រ័យហើយពែព័ន្ធជាមួយនឹងរូបថតបែកឃ្លីបអលបណ្ដាញសង្គម Facebook ដែលធ្វើឲ្យមានការចေးយ៉ាងខ្លាំងអំពីសំណាក់មហាជនខ្មែររឿងពូចော့នឹងភរិយាដែលយករឿងគ្រួសារមកធ្វើអាជីវកម្មនិងយករឿងគ្រួសារដើម្បីធ្វើ ទីផ្សារអនឡាញនៅក្នុងសកម្មភាពមួយនេះអ្នកប្រាស្រ័យប្រាអ្នកសង្គមនានាបានទីគន់ខ្លាំងពេកឥឡូវនេះពូចော့បានចែងបาะស្រ័យនៃមូលហេតុនៃការបែកធ្លាយនៃរូបភាពមួយសន្លឹកដែលមានការថតចំគ្នាមានរូបលោកបានថតကြាកកនិងកាកាយជាមួយនឹងភរិយារបស់លោកពោពេញដោយក្តីស្រឡាញ់ឡើងញញឹមញញែងស្របែកក្អាកក្អែតកាច់កកក្រង់ប៉ុន្តែជាចុងក្រោយពូចော့នឹងក៏បានអាងចំពោះមូលហេតុទាំងនេះ ថាខ្លួននឹងមិនបានដឹងមុននោះទេម្ចាស់កម្មវិធីបានរៀបចំគម្រោងធ្វើស៊ីផ្លូវចិត្តរបស់លោកពិតជាធ្វើឲ្យលោកនឹងឈឺក្បាលមែនតើយ៉ាងណាក៏ដោយឲ្យលោកនឹងក៏មិនដឹងថារូបភាពនេះវាបែកធ្លាយតាមណាដែរវាព្រោះថាពេលដែលតើនឹងគ្មានអ្នកណានឹងគិតថតនោះទេប៉ុន្តែសកម្មភាពមួយនេះលោកក៏បានបញ្ជាក់ឲ្យបញ្ជាក់ទៀតថាលោកมันអាចត្រូវរើគ្នាទេវាព្រោះថាគេຕົកយើងជាសម្រាប់តោះហើយអញ្ចឹងឯង អ៊ីចឹងសម្រាមគេត្រូវបានបោះចោលទៅហើយអ៊ីចឹងលោកមិនអាចឲ្យត្រូវរូវដូចអ្វីដែលបងប្អូនយល់ឡើយដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអ្នកនាងផលាហៈ៣ដូចជាស្ដាយក្រោយនៅពេលដែលនិយាយភ្លុយຫມត់ថាខ្លួននឹងបោះចោលសម្រាមមិនមែនបោះចោលដុំពេកក្រោយពេលដែលចាប់បានស្វាមីថាមានស្រីច្រើន រ៉ាហូតទៅដល់21ឆ្នាំស្របពេលដែលខ្លួនទៅដឹកពេទ្យនៅប្រទេសវៀតណាមនឹងមានទាំងកលលែងដែលពួកគេណាត់ជួបគ្នាថែមទៀតផងពេលនោះផងដែរពាក្យចាស់លោកតែងតែពលមិនខររនៀមបាក់យករនៀមជួប៉ុន្តែសម្ដីហួសគ្មានអវ័យជួបានទេមានតែធ្វើឲ្យភាកីពែពន់ខឹងសម្បារកាន់តែខ្លាំងឡើងនឹងកាន់តែក្តៅខ្លាំងក្តៅឡើងតែម្ដងប្រិយមិត្តជាច្រើនប្រកាសជាបានជ្រាបរឿងអ៊េដមីនចិញ្ចាចជាមួយនឹងអតីតភរិយា កំពុងតែត្រូវបានមហាជនលើកបណ្ដាញសង្គមផ្ទុះនការចាប់អារម្មណ៍ក្រោយពីអតីតភរិយារបស់អ៊េដមីនចិញ្ចក់បាន Live វីដេអូនិយាយរឿងពូចចជាហេះហូក្រោយពីឡៃឡែងលះគ្នារួយរឿងរ៉ាវដ៏ក្តៅគគុកនេះអតីតភរិយានឹងគាត់នឹងបាននិយាយអាក្រក់អាក្រក់ពីខ្លួនហើយក៏លោកនឹងនៅតែប្រកាន់គោលជំហរមួយថាមិនតបតទៅអ្វីទាំងអស់ព្រោះថាមិនចង់ឲ្យមានបញ្ហាការតែទុំជាងនេះនោះទេ ហើយនៅពេលថ្មីថ្មីនេះស្រាប់តែបែកធ្លាយនៅក្នុងរੂគមួយសំឡេងរបស់អេ ඩ් មីនចិញ្ចក់ដែលបានថតជាមួយនឹងអតីតភរិយានៅក្នុងក្លឹប ACE ដែលបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបាទនិយាយថាអបអសាតូពូចោត្រូវគ្នាវិញទន្ទឹមនឹងគ្នានេះផងដែរចិញ្ចក់ឯនេះវិញក៏បានធ្វើការ Live Video បោះស្រាយតែរឿងត្រូវរើគ្នាថាគាត់នឹងឯង គឺបានត្រូវរើខ្លួនគ្នាជាមួយនឹងភាររាជវិញនោះគឺវាមិនមែនជាការបិទឡើយនោះដោយសារតែមានបងប្អូនស្រីម្នាក់តែហៅគាត់នឹងឲ្យចូលរួមកម្មវិធីខូកំណើតហើយគាត់នឹងពំដឹងថាភាររាជរបស់គាត់នៅទីនោះដែរបើដឹងក៏គាត់មិនចូលរួមដែរហើយបន្តទៀតដោយសារតែបងស្រីម្នាក់នោះចង់ឲ្យ адміністра ជិញចោលនឹងអតីតភាររាជត្រូវរើខ្លួនគ្នាវិញគាត់នឹងក៏ទេ ណាត់មកជួបគ្នានៅក្នុងក្លឹបបែបនេះតែម្ដងហើយគាត់នឹងក៏មិនអាចត្រូវៗដោយអវ័យដែលមហាជនបានឃើញទេពីព្រោះថាគេនឹងຈັດទុកគាត់ជាសម្រាមទៅហើយដូច្នេះសម្រាមមិនអាចចូលទៅនៅឬក៏ត្រូវទៅជាមួយនឹងដុំពេជ្របានឡើយដូច្នេះព័រមេននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័រមេនថ្មីៗបន្ថែមទៀតសូមមេត្តាជួយ subscribe និង like